Noi ce lăng pong. បងប្អូនអរគ្នាឥឡូវនេះខ្ញុំនឹងបង្ហាញបច្ចេកវិទ្យាថ្មីដែលពិភពលោកមិនទាន់រកឃើញទេឥឡូវនេះយើងមិនចាំបាច់ប្រើស្មាតហ្វូនបាទថតរូបច្បាស់ទេយើងប្រើអន់ចុច7ក៏អាចថតរូបច្បាស់បានដែរយើងថតកន្លែងងងឹតដោយមិនចាំបាច់បើកផ្លាស់ក៏ថតនៅតែច្បាស់ដែរហើយជាពិសេសយើងអាចទៅទៅគ្នាមើលមុខគ្នាច្បាស់ចែកហ្មងជឿអានជឿទេបងជឿចាំមួយខ្ញុំចុចឲ្យមើលណាឥឡូវចាំមើលយើងយកអិនចុច7យើងចុចទៅអិនចុច7មួយទៀតណាតែមួយចុចទៅតែមួយខ្ញុំចុចទួទួហើយដាក់ទៅខាងនោះទៅខាងនោះដាក់ទៅដាក់ទៅចាំមើលចាំមើលជាមួយខ្ញុំប្រហែលឃើញហ្មងអាឡូអឺឮអីឮច្បាស់អីឮច្បាស់ច្បាស់ហើយហើយឃើញមួងច្បាស់នេះឃើញមួងច្បាស់អីឃើញឃើញឃើញអាឃើញច្បាស់ឃើញឃើញច្បាស់ច្បាស់ចែកហ្មងសត្វទួតបងអឺអាឡូតែបើឃើញច្បាស់មិនក៏ឯងមិនត្រឡប់មកកន្លែងនោះវិញមកទៅវិញទៅអីគ្នាប្រហុសមកឆ្ងាយក៏ឲ្យតាមតាន់ហ្នឹងអ្ហាមិនខ្លាចខ្ញុំទៅតាមតាន់វិញចៅចៅអើបាយចៅយកទូរស័ព្ទបាត់ហើយអត់ឆ្លាត់លួចដាច់បានមរៀលផងដូចជាលឹងផងដូចជាលឹងផងណែអភិនេះនិយាយអញណាដូចជាមានអារម្មណ៍ព្រោះប្រពន្ធឯងសង្ស័យមានសហាយហ្មងជាមួយនឹងអាជើងភ្លើងហ្នឹងហ្មងពួកប្រមាណថ្ងៃមុនណាអញឃើញមានខ្សែភ្លើងហើយនឹងមានឧបករណ៍គ្រឿងភ្លើងទាំងអស់នៅក្រោមខែប្រពន្ធរបស់អញដូចអញដែរអញពុំសង្ស័យដល់ប្រពន្ធអញណាមានសហាយមួយជើងធ្វើទឹកហ្មងថ្ងៃមុនណាអញឃើញមានក្បាលរមណីមានទយោទឹកនៅក្រោមខែអញចំណែកអញវិញក៏សង្ស័យពួកអញណាចំហើយសង្ស័យប្រពន្ធឯងថៃអ្ហាប្រពន្ធឯងសង្ស័យមានចំហាយមួយឆ្កែហ្មងវាមិនដែលហ៎ហើយមិនឲ្យទៅសង្ស័យប្រពន្ធឯងសង្ស័យមួយឆ្កែវិញអញនិយាយមែនតើថ្ងៃមុនណាអញទៅផ្ទះឃើញមានប្រុសម្នាក់ឲ្យឆ្កែបកអាពូននៅក្រោមគេប្រពន្ធអញអញសង្ស័យអាម្ចាស់ឆ្កែមាននាំឆ្កែវាទៅដេកមួយប្រពន្ធអញហ្មងអានេះតបលើសុតហើយភ្លើណាស់តាមពុតប្រពន្ធឯងមានសហាយជាមួយម្ចាស់ឆ្កែហ្នឹងអញ្ចឹងប្រពន្ធអញមានចំហាយមួយអាម្ចាស់ឆ្កែហ្នឹងឯងអើបើភ្លើមកចុយដឹងដូចជាលឹងផងដូចជាលឹងផងអូបងមកណែបងមកយកខាត់ជួបគ្នាយូរណែអូឯងនឹកពួកមកឯងណាហាគ្នាក៏ចឹងដែរតែពួកយើងមិនដែលជួបគ្នាសោះស្រណោះការនៅក្មេងរត់លេងសាត់ខោជុំគ្នាជាគ្រាមួយដែលឯងមិននឹកស្មានថាក៏លោកពុទ្ធសោះ
យោអាលើចេះកំណាប់ចេះអីណាណែនិយាយចឹងឯងឯនេះយូរមែនហ៎មេឃភ្លៀងផ្លូវស្ទះផ្ទះនៅឆ្ងាយ Why you say like that កាន់ជួបគ្នាយូរចេះកំណាប់ចេះអង់គ្លេសទៀតវូមកណែហៅអីផឹកហៅមកអូនតែកម្អីគេបងរងហើយផឹកអីណែបងស្រីប្រណីដាក់កាហ្វេមួយមកបងញុបឡុកណាស់ជីវ៉ាមេតាដាក់ឲ្យនឹងអូខេអត់ឈួតអូវាមិនឈួតទេវាជាកៅអីណែអរងអីមិនជាមិនក្នុងខ្លួនអញដូចមិនយល់ទេនេះបាទអីមិនយល់កុំបាច់ឆ្លោះធ្វើអីអាចរៃមកវិញរៀនមិនដល់សំនាងអើយអញរៀនមិនដល់បើអញរៀនដល់ដូចឯងហ្មងអូទៅជីចឹងទៅអូអញហើយខូចមនុស្សអស់លីងអាដូចជានឹងផងដូចជានឹងផងអើយជាគូប៉ែអើយអើយជួយផងគូប៉ែជួយតចប់វិញផងបើតំជាប់តែខ្ញុំជាប់ហើយមនុស្សប្រុសអស់ហើយខ្ញុំអស់ហើយទើយលោកអត់អីទេណាចាំចាំថាខ្ញុំជួយលោកឲ្យបានណាឥឡូវរំងាប់អារម្មណ៍សិនណាអើយជឿខ្ញុំថាលោកបាច់អញ្ចឹងក៏ល្អម្យ៉ាងណាអើយល្អអីឯងទៅលោកកុំបារម្ភអីឈឺចាប់តែផ្លែទេចាំខ្ញុំចាក់ថ្នាំឲ្យចាក់ថ្នាំវិញគេគ្រូពេទ្យចាក់ថ្នាំសន្លប់នឹងហើយអើយមិនអាចទេដេកឆៅឆៅកុំឲ្យផ្លែគ្រូពេទ្យអីបើមិនចាក់ថ្នាំសន្លប់វាកាត់បដូរភេទមិនកើតហាកើតភេទអឺចាប់ហើយទៀតចាំបដាបដាវាកាត់ឲ្យនេះគ្រូជិះជិះយកទៅយើងដូចជាផងដូចជានឹងផងអូឈាមច្រើនមែនមើលចំអត់ខ្ពើមែនខ្ពើមិនអីបើយើងមិត្តភក្តិស្និទ្ធស្នាលចិត្តមួយថ្លង់មួយឯហ្នឹងអញហោមកឃើញណាឯងមិនវាលយវាសក្ការោខេយកស្រីទៀតក្បត់អញមែនឯងចំតែមិនធ្វើចរិតចឹងអាចយសំទោសពួកម៉ាខ្ញុំបិញរៀងជ្រុលតិចវិញពេលបោះប្រាក់ខែលេងស្រីជុំគ្នាតរទៅពេលពួកអញអស់លុយហើយនៅសល់លុយហើយទៅម្នាក់ឯងចឹងហ៎ហើយចាំមើលអញដាក់លាយឯងហ្មងអាដាក់មកអញដាក់លាយឯងងាប់បង្កើតអេតហ្មងឯងងាប់បង្កើតអេតហ្មងឯងឈ្មោះជួយមើលវិតិចម៉ានេះវាសើចសើចទៅប្រកាច់អានេះគេដាក់ទំនៀមនៅសើចទៀតឯងហើយដាក់ទំនៀមអត់តណាចុះអីអញដាក់ទំនៀមគេអត់តណាអាបាយអត់តណាបាយកាត់អេតស្រាប់វិញហ្នឹងហើយកាត់អេតចុះឈាមអញមានមិញមកឈាមមិញឈាមកាត់អេតហ្នឹង
ងមៀមឈាមកើតអេតមកវាដូចជានឹងផងដូចជានឹងផងសួស្តីបងអត់ទោះបងហើយវាធ្វើធម្មតាទៅវាភ័យហើយចូលចិត្តឯបងគេអញ្ចឹងអត់កំណត់អីគេបងបងតាអីស្អីអញកូនម៉ែឯងដែរអស់ចាមឯងហ្នឹងអាប្រកាច់អាសំគីអាតកាច់ច្រៃអាប្រកាច់អាក្លឹបនិយាយអញ្ចឹងបានត្រូវឯបងអានេះហើយដឹងកាហ្វេកាហ្វេពិសោធន៍ហ្នឹងហើយដឹងកាហ្វេគេពិសោធន៍អីគេបងហាងហ្នឹងគេយកស្រោមជើងនេះហើយមកសុយហ៎គេយកមកឆុងកាហ្វេគេព្រើហើយហើយយល់ទេបែរឆ្ងាញ់ហ៎គេយកស្រោមជើងឆុងកាហ្វេហ្នឹងអើអរគុណណាស់បងដូចជានឹងផងខ្ញុំបានប្រាប់លោកជាច្រើនដងមកហើយហើយនៅកន្លែងណាមានសីតនៈភាពខ្ពស់ហើយក្តៅខ្លាំងមកមិនជើងទៅយើងគូរូបព្រះអាទិត្យមួយដាក់ពីដានទៅហើយយើងធ្វើយើងនឹងក្រំពន្លឺព្រះអាទិត្យក្រំកម្ដៅព្រះអាទិត្យក្តៅក្តៅយល់ទេអឺលោកគ្រូអើយញ៉ែញ៉ៃខ្ញុំចេះគូរូបហ្នឹងឯងមានរូបអីផ្សេងឯងគ្រូធ្វើអីធ្វើទៅឲ្យតែក្តៅប៉ុន្តែក្តៅឯងគ្រូមិនឲ្យចង់ខ្វាយអញឯងអាប្រកាច់អានេះយំមិនអីអញ្ចឹងទៅអញមិនបងញ៉ាំមកមកគូលមកយោនិយាយទៅនិយាយនិយាយដូចជានឹងផងដូចជានឹងផងអីយ៉ាសោយហូតអានេះបាយហូតអូថៃហើយបួយកើតអីនឹងមុខនេះមិនសូវសុខចិត្តចឹងហើយមើលរៀងអីក្បាលពោះមកត្រេលនេះបាក់អង្គុយបាយសក់បែបយ៉ាងតែញ៉ៃស្រីណាមិនជាស្រឡាញ់អញហ៎គាត់ចឹងអូពូមិនខ្ញុំមានប្រអប់វេទមន្តមួយជារបកកំហើញថ្មីអាចធ្វើឲ្យស្គមបានហីអីលីមែនមែនតាអើខ្ញុំមកទំស្រាវជ្រាវរកឃើញបើសិនជាជោគជ័យខ្ញុំនឹងខ្លាចជាអ្នកមានមួយដ៏អស្ចារ្យខ្ញុំអាណិតពូខ្ញុំឲ្យពូពិសោធន៍មុនគេអើឲ្យចាំកាលទៀតអាក្មួយឲ្យខ្ញុំយកមកអញចង់ឃើញមើលស្អីអារបស់នោះប្រកាសមែនត
Ten ស្អីអាប្អប់ចង់ធ្វើស្គងឯងនេះមិនជឿទេអាបើពូមិនជឿពូបើកមើលសាក់សិនទៅហើយពេលបើកមើលអោនមុខបើចិត្តផងបានសាក់សិនមិនជឿបានតិចសោះឡើយអាសាក់មើលសិនទៅជឿឯងម្ដងទៅអាចង់ណាចង់រៀងស្អាតហើយចិត្តហ្មងអោនមុខចិត្តសាក់មើលសាក់សិនធ្វើសាក់សិនម៉េចមេពូម៉េចហ៎បាក់ខ្ញុំអស់អាប្រកែកណែពូវ៉ៃវ៉ៃហូបនំមេបួនស៊ីអីកើតបបាក់ទៅអស់រីហើយអូយយល់ទេឃើញទេពូអៃហូបលេងកើតចឹងតិចតិចពូអៃស្គមហ៎អូមិនជួបបាយអីចឹងទេអើយអាប្រកែកដូចជាលងផងដូចជាលងផង